សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននឹងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវកម្មវិធីតាមបណ្ដាញសង្គម YouTube របស់ពួកគ្នាបន្តប្រកាសផ្អាកកម្មវិធីរៀបការនឹងជប់លៀងផ្សេងៗទូទាំងខេត្តកំពង់ស្ពឺចាប់ពីថ្ងៃនេះ នៅរសៀលថ្ងៃទី10ខែមីនាឆ្នាំ2020នេះរដ្ឋបាលខេត្តកំពង់ស្ពឺបានចេញសេចក្តីប្រកាសស្ដីពីការផ្អាកជាបណ្ដោះអាសន្ននូវកម្មវិធីអបិបិពាពិធីជប់លៀងនិងពិធីជួបជុំផ្សេងៗដែលមានមនុស្សចូលរួមច្រើនចាប់ពីថ្ងៃទី10ខែមីនាឆ្នាំ2020នេះតទៅទៅរហូតដល់មានការជួសដំណឹងជាថ្មីតាមរយៈលិខិតប្រកាសរបស់រដ្ឋបាលបានដឹងទីតថា ការសម្រេចបែបនេះគឺដោយសារយោងតាមស្ថានភាពបច្ចុប្បន្នជំងឺ Covid-19 ពះពន់ព្រឹត្តិការថ្ងៃទី20កុម្ភៈបានកំពុងរីករាលដាលក្នុងសហគមន៍គូអោយព្រួយបារម្ភនិងដើម្បីជួយរំទប់ស្កាត់បង្ការការពៀកការឆ្លងរីករាលដាលនៃជំងឺ Covid-19 ចាសនេះជាអតិបត្តិព័ត៌មានមួយដែលតកតងតែនឹងចាសប្រកាសផ្អាកកម្មវិធីរៀបការនិងជប់លៀងផ្សេងផ្សេងទូទាំងខេត្តកំពង់ស្ពឺចាប់ពីថ្ងៃនេះតទៅចាស និក្ខិងសូមស្វាគមន៍ដល់ព័ត៌មានត្របតបានហើយជាចុងក្រោយគឺសូមអរគុណដល់ពុកម៉ែបងប្អូននឹងព្រមមិត្តទាំងអស់ដែលតែងតែតាតាមស្ដាប់នូវព័ត៌មាននូវវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគោរពលា